ព្រឹកថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019ឯកឧត្តមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់រួមដំណើរដោយលោកប្រធានអនុប្រធានមន្ទីរមួយចំនួនក្នុងខេត្តនិងលោកអភិបាលស្រុកអាកានកងកម្លាំងប្រដាប់អាវុធទាំង3បានចុះជួបសំណេះសំណាលជាមួយលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សចំនួន5សាលាដូចជាសាលាបឋមសិក្សាស្ដុកឃ្លោកបឋមសិក្សាសំរោងពកបឋមសិក្សាស្រមកៈអនុវិទ្យាល័យស្រមកៈនិងអនុវិទ្យាល័យបាកានដែលស្ថិតនៅឃុំអូតប៉ោងស្រុកអាកានខេត្តពោធិ៍សាត់ឯកឧត្តមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់មានប្រសាសន៍ថាក្រុមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាននឹងកំពុងយកចិត្តទុកដាក់ខ្ពស់ទៅលើវិស័យអប់រំដែលជាវិស័យអាទិភាពមួយដ៏សំខាន់ដោយមូលហេតុថាវិស័យនេះគឺជាឆ្អឹងខ្នងសម្រាប់ទ្រទ្រង់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងវិស័យផ្សេងៗទៀតឯកឧត្តមមានប្រសាសន៍មួយចំនួនសូមឲ្យលោកគ្រូអ្នកគ្រូនិងមន្ត្រីអប់រំគ្រប់ផ្នែកគ្រប់ថ្នាក់ដោយផ្ដោតយកចិត្តទុកដាក់បន្តការអនុវត្តគោលនយោបាយនិងកម្មវិធីកំណែទម្រង់ស៊ីជម្រៅវិស័យអប់រំឲ្យកាន់តែមានចំណេះដឹងបំណិននិងសិលធម៌ខ្ពស់ស្របតាមចតុស្តម្ភទាំង4នៃការអប់រំគឺរៀនមានចំណេះដឹងរៀនដើម្បីមានចំណេះធ្វើរៀនដើម្បីក្លាយជាពលរដ្ឋល្អនិងរៀនដើម្បីចេះរស់នៅជាមួយគ្នាជាការពិតណាស់ថាហេដ្ឋារចនាសម្ព័ន្ធរូបវន្តជាពិសេសសាលារៀនដែលជាថ្នាលបណ្ដុះបណ្ដាលធនធានមនុស្សនិងជាយុទ្ធសាស្ត្រឈានទៅកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋសំណុំពរឲ្យលោកគ្រូអ្នកគ្រូប្រកាន់ខ្ជាប់នូវចរិតជាតិនិយមត្រូវមានព្រមវិហារធម៌ទាំង4យ៉ាងឯកឧត្តមក៏បានផ្ដាំផ្ញើដល់ក្មួយក្មួយសិស្សានុសិស្សទាំងអស់ត្រូវខិតខំរៀនសូត្រស្ដាប់ដំបូន្មានលោកគ្រូអ្នកគ្រូជៀសឆ្ងាយពីគ្រឿងញៀនធ្វើជាកូនល្អសិស្សល្អមិត្តល្អបរិយាល្អដើម្បីក្លាយជាអ្នកបន្តវេនដ៏រឹងមាំសម្រាប់សង្គមជាតិនៅក្នុងឱកាសនោះដែរឯកឧត្តមក៏បានឧបត្ថម្ភថវិកា2លានរៀលដល់សាលាបឋមសិក្សាស្រុកឃ្លោកសម្រាប់ចាក់សាបក្នុងបរិវេណសាលាផ្ដល់ថវិកាចំនួន8លានរៀលដល់លោកនាយកសាលាអនុវិទ្យាល័យបាកានដែលបានប្រឡងជាប់ដើម្បីបន្តការសិក្សានៅប្រទេសសិង្ហបុរីលោកគ្រូអ្នកគ្រូក្នុងម្នាក់ៗទទួលបានសារង1និងសិស្សានុសិស្សក្នុងម្នាក់ៗទទួលបានសៀវភៅ2ក្បាលបិទពីដើមផងដែរ